ពុកម៉ែបងប្អូនដែលធ្លាប់ឮឃ្លានឹងដូចខ្ញុំអត់នៅពេលដែលយើងនិយាយអំពីព្រះឬក៏ព្រះនាមរបស់ព្រះយេស៊ូវព្រះជាម្ចាស់ទៅកាន់អ្នកដែលគេអត់ទាន់ធ្លាប់ឮដំណឹងល្អឬក៏យើងចង់ចែកចាយដំណឹងល្អទៅកាន់គាត់តែងតែនិយាយមកកាន់យើងវិញថាព្រះណាក៏ដូចព្រះណាដែរគឺឲ្យយើងធ្វើល្អទាំងអស់សូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់នៅថ្ងៃនេះខ្ញុំចង់ចែកចាយអំពីរបៀបដែលខ្ញុំទទួលការសង្គ្រោះឬក៏ភាពពិតប្រាកដនៅក្នុងការធានារ៉ាប់រងនៃសេចក្តីសង្គ្រោះរបស់ខ្ញុំជឿថាយើងម្នាក់សិតតែមានរឿងជីវិតរបស់យើងគឺសិតតែមានបញ្ហាមានទុក្ខលំបាកមានជីវិតដើររៀងខ្លួនអញ្ចឹងរបៀបដែលខ្ញុំទទួលជឿលើព្រះយេស៊ូវនៅពេលដែលខ្ញុំឮអ្នកណាម្នាក់គេនិយាយអំពីព្រះមកកាន់ជីវិតរបស់ខ្ញុំធម្មតានៅពេលដែលយើងចាប់ផ្ដើមនិយាយអំពីព្រះគឺយើងតែងតែចាប់ផ្ដើមអំពីការបង្កើតព្រះជាម្ចាស់គង់នៅព្រះអង្គបង្កើតគ្រប់យ៉ាងទាំងអស់និយាយអំពីភាពពិតប្រាកដរបស់ព្រះអង្គអញ្ចឹងអ្វីដែលខ្ញុំទទួលបានព័ត៌មានខ្ញុំទុកក្នុងចិត្តនិងក្នុងគំនិតប៉ុន្តែអ្វីដែលព្រះជាម្ចាស់ធ្វើការតាមរយៈព្រះវិញ្ញាណបរិសុទ្ធទី1សំខាន់បំផុតនៅពេលដែលយើងផ្សាយដំណឹងល្អឬក៏ចែកចាយអំពីព្រះយេស៊ូវត្រូវតែព្រះវិញ្ញាណបរិសុទ្ធប៉ះពាល់ចិត្តប្រាប់គាត់បង្ហាញឲ្យគាត់ដឹងអំពីភាពជាព្រះរបស់ព្រះជាម្ចាស់ពីព្រោះយើងដឹងសាសនាយើងអាចមានផ្លូវណាដែលចេញរួចទេបើនិយាយអំពីព្រះគឺតែងតែនាំយើងទៅរកសាសនាផ្សេងនៅលើពិភពលោកដូច្នេះហើយបានជាគាត់និយាយថាសាសនាណាក៏ដូចសាសនាណាដែរគឺបង្រៀនមនុស្សឲ្យធ្វើល្អទាំងអស់ហើយព្រះសិតតែល្អតែសួរថាមនុស្សធ្វើបានអត់មនុស្សល្អអត់នៅក្នុងព្រះគម្ពីរនិយាយថាគ្រប់គ្នាសិតតែមានបាបហើយខ្វះមិនដល់សេរីល្អរបស់ទ្រង់គឺអត់មានអ្នកណាម្នាក់ដែលសុចរិតសូម្បីតែមួយនាក់កន្លែងនេះហើយដែលបង្រៀនខ្ញុំដែលប៉ះពាល់ចិត្តខ្ញុំថាអត់មានផ្លូវណាផ្សេងដែលនឹងអាចជួយខ្ញុំបានទេដូច្នេះហើយធ្វើឲ្យខ្ញុំសួរខ្លួនឯងគិតថាតើព្រះយេស៊ូវជានរណាព្រះយេស៊ូវជាព្រះបុត្រានៃព្រះយេស៊ូវជាកូនជាមរបស់ព្រះអង្គព្រះយេស៊ូវគឺជាកូនមនុស្សព្រះយេស៊ូវគឺជាព្រះមេស៊ីព្រះយេស៊ូវគឺជាព្រះសង្គ្រោះព្រះយេស៊ូវមាននាមយ៉ាងច្រើនទាំងអស់នេះគឺខ្ញុំទទួលព័ត៌មានប៉ុន្តែបើសិនជាព្រះជាម្ចាស់មិនឲ្យព្រះវិញ្ញាណរបស់ព្រះអង្គមកប៉ះពាល់ចិត្តខ្ញុំមកបំភ្លឺចិត្តខ្ញុំធ្វើឲ្យខ្ញុំមានជំនឿទេខ្ញុំក៏មិនអាចទទួលការសង្គ្រោះបានដែរពីព្រោះសេចក្តីសង្គ្រោះកើតឡើងតាមរយៈព្រះគុណនិងសេចក្តីជំនឿខ្ញុំនិយាយកន្លែងនេះគឺយើងដឹងហើយស្បិតលទ្ធផលនៃបាបជាសេចក្តីស្លាប់រីឯព្រះអំណោយទានរបស់ព្រះជាម្ចាស់គឺជាជីវិតអស់កលជានិច្ចរួមជាមួយព្រះគ្រីស្ទយេស៊ូវជាព្រះអម្ចាស់នៃយើងអញ្ចឹងយើងដឹងគ្រប់គ្នាមានបាបលទ្ធផលនៃបាបជាសេចក្តីស្លាប់តាមពិតទៅបាបគឺជាការល្មើសដែលយើងធ្វើខុសអំពីវិន័យរបស់ព្រះអង្គក្រោយមកវាមានផលផ្លែដូចជាការអាក្រក់កាប់សម្លាប់បំផ្លាញលួចប្លន់ផិតក្បត់ចុចដែលយើងមើលឃើញផលផ្លែទាំងអស់នៅក្នុងជីវិតរបស់យើងហើយនៅពេលដែលយើងអត់មានព្រះយើងឃើញជីវិតរបស់យើងប្រៀបដូចជាពណ៌ខ្មៅចឹងនេះជាអ្វីដែលខ្ញុំចង់ប្រៀបធៀបទី1សំខាន់នៅក្នុងជីវិតរបស់យើងពុកម៉ែបងប្អូនគឺជំនឿគឺជាកូនសោជំនឿគឺជាដៃជំនឿគឺជាដូចជាជីវិតខាងឯវិញ្ញាណម្យ៉ាងដែលយើងត្រូវប្រើដើម្បីធ្វើឲ្យយើងទទួលបានសេចក្តីសង្គ្រោះទោះបីយើងខំនិយាយយ៉ាងណាក៏ដោយបើសិនជាព្រះជាម្ចាស់មិនប៉ះពាល់ចិត្តរបស់ខ្ញុំឬក៏ប៉ះពាល់ចិត្តអ្នកដែលយើងនិយាយទៅកាន់ពួកគាត់ទេបើគាត់អត់មានជំនឿហើយជឿថាព្រះជាម្ចាស់ពិតជាបង្កើតទេនៃនិងផែនដីព្រះជាម្ចាស់ពិតជាបង្កើតមនុស្សព្រះជាម្ចាស់ពិតជាបង្កើតពិភពលោកទាំងមូលនេះហើយព្រះយេស៊ូវគ្រីស្ទបញ្ជូនមកជាព្រះបុត្រាតែមួយរបស់ព្រះអង្គបញ្ជូនមកដើម្បីធ្វើជាឈ្នួលនៃអំពើបាបលាស់បាបរបស់យើងបើខ្ញុំអត់មានជំនឿទេបើខ្ញុំអត់ជឿទេខ្ញុំក៏អត់ទទួលបានការសង្គ្រោះហើយជំនឿរបស់ខ្ញុំក៏អត់ពិតប្រាកដដែរដូច្នេះហើយបានមានអ្នកជឿជាច្រើនគាត់បែរត្រឡប់ថយក្រោយពីព្រោះគាត់អត់ស្គាល់ពីការដែលគាត់ផ្លាស់ប្ដូរជំនឿរបស់គាត់ទៅកាន់ព្រះយេស៊ូវគ្រីស្ទដែលផ្ទាល់ខ្លួនសម្រាប់ខ្ញុំជឿ 100% នៅពេលដែលគេផ្សាយដំណឹងល្អអំពីព្រះយេស៊ូវហើយខ្ញុំទទួលខ្ញុំជឿពីព្រោះខ្ញុំដឹងថាសាសនានៅលើផែនដីនេះគ្មានអាចសង្គ្រោះខ្ញុំបានទេហើយខ្ញុំជឿថាព្រះយេស៊ូវពិតជាសេចក្តីសុចរិតរបស់ព្រះជាម្ចាស់មែនគឺតាមរយៈព្រះយេស៊ូវគ្រីស្ទដែលព្រះជាម្ចាស់បានប្រោសខ្ញុំឲ្យបានសុចរិតមិនមែនដោយតាមរយៈការប្រព្រឹត្តល្អរបស់ខ្ញុំនោះទេពីព្រោះខ្ញុំដឹងថាខ្ញុំអត់មានអីល្អទេខ្ញុំខំសេចក្តីសុចរិតខ្ញុំខំដោយខ្លួនឯងខ្ញុំឃើញដូនតាយាយតាប៉ាម៉ាក់ខ្ញុំពីចំនួនទៅចំនួនគាត់ធ្វើរឿងដដែលតែសួរថាបានសេចក្តីសុចរិតទេគឺអត់បានខ្ញុំដឹងខ្លួនឯងខ្ញុំជឿថាពេលដែលយើងនិយាយអំពីដំណឹងល្អយើងនិយាយទៅកាន់ពួកគាត់ច្បាស់ជាដឹងគាត់ដឹង
តែសួរតើគាត់ប៉ះពាល់ចិត្តយើងអត់ដឹងទេកន្លែងហ្នឹងគឺតួតែយើងអនុញ្ញាតសូមឲ្យព្រះអង្គប៉ះពាល់ចិត្តរបស់ពួកគាត់ឲ្យគាត់ដឹងថាអត់មានផ្លូវណាផ្សេងពីព្រោះយើងអត់មានសេចក្តីសុចរិតយើងគ្រប់គ្នាសត្វតែមានបាបយើងខ្វះមិនដល់សេរីល្អរបស់ទ្រង់យើងបានបែកចេញពីព្រះជាម្ចាស់ដោយសារតែអំពើបាបនឹងឯងដោយសារតែមនុស្សពីរនាក់នឹងឯងរហូតតមកដល់យើងដូច្នេះនេះគឺជាភាពពិតប្រាកដដែលយើងចែកចាយអំពីព្រះយេស៊ូវទៅកាន់នរណាម្នាក់គឺវាត្រូវតែអាស្រ័យទៅលើការដែលយើងផ្លាស់ប្ដូរជំនឿរបស់យើងភាពពិតប្រាកដដូច្នេះហើយពេលដែលយើងស្គាល់អំពីព្រះអង្គយើងដឹងថាគ្រប់យ៉ាងគឺព្រះយេស៊ូវប្រៀបដូចកញ្ចប់ថវិកាឧទាហរណ៍ថាពេលដែលខ្ញុំទទួលបានកញ្ចប់ថវិកា free ចាឲ្យខ្ញុំទៅគេងនៅអូតែលណាមួយឬក៏ឲ្យខ្ញុំដំណើរកម្សាន្តទៅប្រទេសណាមួយគឺពេលដែលខ្ញុំទទួលបានកញ្ចប់កាដូនឹងគឺខ្ញុំអត់ខ្វល់ទេខ្ញុំគ្រាន់តែត្រៀមខ្លួនហើយចេញទៅដើរលេងដោយអត់បង់លុយសំបីតែ100ពីព្រោះអីគេបានបង់ឲ្យខ្ញុំអស់ហើយអញ្ចឹងព្រះយេស៊ូវប្រៀបដូចជាធានាអះអាងធានារ៉ាប់រងនៃសេចក្តីសង្គ្រោះរបស់យើងចឹងយើងអត់បាច់ចាំធ្វើខំខ្លួនឯងធ្វើដោយសាសនាពីមុនទៀតទេពីព្រោះឥឡូវយើងជាមនុស្សថ្មីគ្រាន់តែយើងទទួលជឿលើព្រះយេស៊ូវយើងគឺជាមនុស្សថ្មីយើងគឺជាមនុស្សសុចរិតដែលព្រះជាម្ចាស់ទ្រង់មើលមកកាន់យើងតាមរយៈព្រះយេស៊ូវនិយាយកន្លែងហ្នឹងមានបងប្អូនមួយចំនួនជឿព្រះហើយអូហ្នឹងហើយដើរលួចប្លន់គេកាប់សម្លាប់គេនៅប្រព្រឹត្តអំពើអាក្រក់អត់ទេបើយើងពិតជាមានព្រះយេស៊ូវនៅក្នុងជីវិតរបស់យើងព្រះយេស៊ូវអត់មានបាបតទេសោះនៅក្នុងព្រះគម្ពីររ៉ូមជំពូក 3:22 នៅក្នុងព្រះគម្ពីរ2 កូរិនថូសជំពូក 5:21 ព្រះអង្គគឺជាសេចក្តីសុចរិតរបស់ព្រះហើយមនុស្សគ្រប់គ្នាសុទ្ធតែមានបាបដូច្នេះបានព្រះយេស៊ូវតែម្នាក់ដែលអាចលួសបាបពីព្រោះទ្រង់គឺជាព្រះរាជបុត្រានៃព្រះជាម្ចាស់ជាសេចក្តីសុចរិតរបស់ព្រះជាម្ចាស់ដើម្បីមកលួសបាបរបស់យើងបើសិនយើងយល់កន្លែងហ្នឹងយើងស្រួលក្នុងការផ្សាយដំណឹងល្អយើងស្រួលក្នុងការទទួលដំណឹងល្អនៅពេលដែលយើងបញ្យល់ពួកគាត់ហើយនៅពេលដែលយើងស្គាល់ខ្លួនឯងថារបៀបដែលយើងទទួលសេចក្តីសង្គ្រោះនេះគឺជាអ្វីភាពពិតប្រាកដនៅក្នុងសេចក្តីសង្គ្រោះរបស់យើងមាននេះគឺជាអ្វីអញ្ចឹងកន្លែងហ្នឹងនឹងធ្វើឲ្យយើងដឹងថាអូខេគ្រប់ទាំងសាសនាបង្រៀនយើងទាំងប៉ុន្មានយើងបោះចោលដោយសារអីព្រះយេស៊ូវជាកញ្ចប់មកស្រេចអស់ហើយព្រះអង្គគឺជាមហាបូជាចារ្យព្រះអង្គគឺជាព្រះជាម្ចាស់ដែលបានមកដើម្បីធ្វើជាដង្វាយលួសបាបដល់យើងដូច្នេះអត់ធ្វើឲ្យខ្ញុំមានសម្ពាធអត់ធ្វើឲ្យខ្ញុំមានបន្ទុកធ្ងន់ទៀតទេខ្ញុំអាចបោះចោលកិច្ចការដែលខ្ញុំធ្វើពីមុនជីវិតចាស់របស់ខ្ញុំឥឡូវខ្ញុំរស់ជីវិតថ្មីអញ្ចឹងបានព្រះយេស៊ូវតែងតែសម្ដៅទៅលើជីវិតថ្មីបោះចោលឲ្យពីមុនយើងមានន័យថាវាអត់ល្អចាវាអត់ល្អជីវិតរបស់យើងបោះវាចោលយើងអត់រាប់វាទៀតទេអញ្ចឹងអ្នកណាដែលនៅក្នុងព្រះយេស៊ូវអ្វីថ្មីនឹងមកអ្វីដែលចាស់នឹងកន្លងផុតទៅខ្ញុំសង្ឃឹមថាវីដេអូនេះនឹងជួយដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យយល់ពីរបៀបដែលយើងទទួលសេចក្តីសង្គ្រោះហើយពីរបៀបដែលយើងនិយាយទៅកាន់ពួកគាត់នៅពេលដែលពួកគាត់និយាយថាសាសនាណាក៏ដូចសាសនាណាវាអត់ដូចទេពីព្រោះព្រះយេស៊ូវជាសេចក្តីសុចរិតរបស់ព្រះជាម្ចាស់ព្រះយេស៊ូវតែមួយដែលនឹងជួយយើងនឹងសង្គ្រោះយើងឲ្យរួចពីបាបអត់មានផ្លូវណាផ្សេងទៀតទេពីព្រោះយើងទាំងអស់គ្នាសុទ្ធតែទទួលស្គាល់ថាយើងជាមនុស្សមានបាបហើយមានតែព្រះយេស៊ូវម្នាក់គត់ដែលនៅក្នុងព្រះគម្ពីរនិយាយហើយសន្យាថាទ្រង់គឺជាសេចក្តីសង្គ្រោះគឺជាសេចក្តីសុចរិតរបស់ព្រះជាម្ចាស់អ្នកណាដែលទទួលជឿអ្នកនោះនឹងទទួលបានការសង្គ្រោះរួចពីបាបហើយបានជានីជាមួយនឹងព្រះជាម្ចាស់វិញសូមព្រះជាម្ចាស់ប្រទានពរជម្រាបលា